បាទជួបកម្មភិទ្ធអរគ្នាអឺហើយคลิปនេះខ្ញុំនឹងរៀនលេងបទរាត្រីឯកាអញ្ចឹងហើយបទរាត្រីឯកាគឺជាបទយឺនអញ្ចឹងខ្ញុំនឹងរៀនវាវៃចង្វាក់យឺនអញ្ចឹងយើងរៀនវៃចង្វាក់សិនមុននឹងយើងរៀនលេងបទភ្លេងចឹងទេចូលជាបន្តទៀតយើងចុះ3ដង1 2 3រួចយើងឡើង2ដង1 2រួចយើងចុះ2ដងទៀត1 2រួចយើងឡើង1ចុះ1ឡើង1ចុះ1រួចយើងដូរខោតចាំយើងចូលលេងក្នុងបទចម្រៀងទាំងអស់គ្នាបានហើយអូនហើយនឹងបងអូនបងមិនដាលគ្នាឡើយកៅនៅទីណានបងហើយទេក៏មានតែដាច់ចិត្តចោលចោលបងគ្នាណាស់ឡើយទៅរឿងអនុស្សាវរីយ៍ចោលចោលនៅចាំតែឡើយបងមិនអាចបំភ្លេចអូនបានឡើយនៅតែបារម្ភរៀងរាល់ថ្ងៃគ្រប់ដងហើយបងចាំចូលនៅតែគិតដល់រឹកស្រីគឺខែជាគ្មានណីសម្រាប់អូនThank you.
បាទអញ្ចឹងគឺមេរៀននេះខ្ញុំមានតែប៉ុណ្្នឹងឯងបាយបាយជួបគ្នាក្នុងគ្លីបក្រោយ